សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចនៅលើពិភពលោកទាំងមូលបានប្រទានអាហារមកផែននេះសម្រាប់ទុំគុំសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវជីវិតរបស់ព្រះអង្គអាមែន